sạ xe ở dưới nè chẳng việcប្រើបានហើយចឹងវាធ្វើការ review ឲ្យយើងរយៈពេល3 ទៅ 4 ថ្ងៃបាទជំរាបសួរសួស្តីបងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះខ្ញុំមានវីដេអូមកប្រាប់បងប្អូនអរគ្នាអំពីរបៀបធ្វើ KYC ទៅលើ account PayPal របស់យើងហើយ account PayPal ដែលខ្ញុំធ្វើនេះគឺជា account PayPal UK បងប្អូនអរគ្នាអញ្ចឹង account នេះវាជាប់វាខ្វះយើង confirm card visa card អញ្ចឹងវាឲ្យយើង confirm card មួយទៀតអញ្ចឹងនៅតែ confirm card មួយទៀតគឺវាប្រើបានហើយអញ្ចឹងខ្ញុំក៏ធ្វើការ confirm វាអញ្ចឹងវា confirm ដូចក្នុងវីដេអូហ្នឹងហើយបងប្អូនអរគ្នាយើងចុចលើហ្នឹងទៅយើងដាក់ confirm មកហើយវាត្រូវការ code PP ចំនួន4ខ្ទង់ code PP ចំនួន4ខ្ទង់នោះយើងពេលយើង pay លុយទៅវាឲ្យយើងហើយចាំខ្ញុំដាក់receipt នៅលើវីដេអូដែលខ្ញុំធ្វើនេះឲ្យបងប្អូនអរគ្នាបានឃើញអញ្ចឹងដល់ពេលដែលយើងចុច get code ហ្នឹងទៅវាស៊ីលុយយើងស៊ីអស់$1.95អញ្ចឹងនៅពេលដែលវាស៊ីអស់$1.95វាផ្ញើ code PP ហ្នឹងឲ្យយើងទៅមកយើងយក code PP ហ្នឹងមកដាក់ចូលកន្លែងហ្នឹងទៅគឺវាអូខេហើយវាដំណើរការអញ្ចឹងណាអញ្ចឹងកន្លែងនេះខ្ញុំចោលនេះកន្លែងនេះគឺpolicy របស់វាកន្លែងទៅហ្នឹងគឺវាកាត់លុយចំនួន$1.95ហើយវា verify វាធ្វើយើងរយៈពេល3 ទៅ 4 ថ្ងៃអញ្ចឹងកន្លែងនេះដែលរត់ចេញសញ្ញាក្រហមនេះដោយសារតែយើងកំណត់ទំហំទឹកប្រាក់ប្រចាំថ្ងៃរបស់ visa card របស់យើងណាដោយសារយើងពេលយើងបង្កើត visa card ខ្ញុំប្រាប់ឲ្យ recommend ដាក់ថាឲ្យដាក់ធំទេព្រោះយើងត្រូវការលុយដែរអញ្ចឹងណាចឹងខ្ញុំឲ្យប្រើត្រឹម$2 $3អីបានហើយអញ្ចឹងខ្ញុំក៏ confirm កាត់ដោយសារតែខ្ញុំអត់បានដូរទំហំទឹកប្រាក់ប្រចាំថ្ងៃនឹងឲ្យវាកាន់តែធំឲ្យធំជាងលុយ$1.95ហ្នឹងអញ្ចឹងក៏ confirm អត់កើតហើយកន្លែងនេះខ្ញុំសាកដាក់ visa card សាក់មើល visa card ផ្សេងសាក់មើលក៏ដាក់បានដែរអញ្ចឹងខ្ញុំសាកឲ្យបើខ្ញុំចាប់អារម្មណ៍ទៅដូរកន្លែងធំទឹកប្រាក់ប្រចាំថ្ងៃហ្នឹងណាអញ្ចឹងបន្ទាប់ពីខ្ញុំដូរកន្លែងនឹងហើយនេះវាផ្ញើឲ្យវាផ្ញើលេខកូដផ្ញើអីឲ្យអញ្ចឹងណាឥឡូវវាផ្ញើឲ្យអស់ហើយអញ្ចឹងបងប្អូនក៏យកលេខកូដហ្នឹងមកយកមកដាក់ចូលនៅកន្លែងក្រុម visa card យើងមកកន្លែងដែលយើងធ្វើមិញហ្នឹងក៏ដាក់លេខកូដមកហើយយើង confirm វាមកវាអូខេហើយឥឡូវខ្ញុំធ្វើការដាក់ចូលហើយនេះចំនួនទឹកលុយគឺវាប្រាប់យើងខាងលើទាំងខាងក្រោមគឺវាកាត់$1.95បងប្អូនអរគ្នាអញ្ចឹងយើងអត់បាច់ភ័យទេកាត់ហើយអស់លុយអត់មានផងអញ្ចឹងអានេះពេលវាកាត់ហើយនៅពេលដែល account យើងត្រឹមត្រូវអូខេហើយគឺវាផ្ញើលុយមកឲ្យយើងវិញប៉ុន្តែបើ account យើងអត់ត្រឹមត្រូវទេគឺវាកាត់យកឲ្យ$195ហ្នឹងគឺវាអត់ផ្ញើយើងវិញទេអញ្ចឹងយើងដូចសងសណាងណាបើសិនជាត្រូវអូខេបើសិនជាខុសគឺយើងអស់$1.95ប៉ុន្តែបើត្រូវយើងបានទាំងលុយមកវិញបានទាំងកង PayPal មួយដែរអញ្ចឹងខ្ញុំធ្វើការ confirm យកដែរអូខេអញ្ចឹងវា ready ឲ្យយើងប៉ុន្តែទៅវាស័ក្តិសិទ្ធិឲ្យយើងណាអញ្ចឹងវាប្រើបានហើយអញ្ចឹងវាធ្វើការ review ឲ្យយើងរយៈពេល3 ទៅ 4 ថ្ងៃអញ្ចឹងវីដេអូនេះគឺខ្ញុំធ្វើតែប៉ុណ្្នឹងទេសម្រាប់បងប្អូនអរគ្នាដែលអត់ទាន់ចេះអាចមើលវីដេអូនេះបានអញ្ចឹងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយខ្ញុំអស់ហើយ